ខ្ញុំមានអារម្មណ៍ថាភ័យខ្លាំងមែនទែនតែនិយាយថានឹងស្រែកពេញក្នុងរោងកុនទាំងអស់គ្នាតែម្ដងជួយចិត្តមែនទែនរឿងហ្នឹងគឺថាមានឈុតឆាកកំប្លែងជាច្រើនមែនទែនហើយមានឈុតផ្លែកដែលអ្នកទាំងអស់គ្នាមិនដែលបានមើលខ្ញុំចង់ឲ្យផលិតកម្មក្រាស៊ីធ្វើរឿងខ្លោយៗទៀតកាន់តែល្អមួយជាងនេះខ្ញុំសូមជម្រាបជូនដល់អ្នកបានច្រើនក៏ទាំងអស់គ្នាគាំទ្រនៅវិស័យខ្សែភាពយន្តខ្មែរស្នាយបានច្រើនទាំងអស់គ្នាហ្ន